សូមគោរពជម្រាបសួរលោកគ្រូអ្នកគ្រូនិងសួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី12ទាំងអស់ស្វាគមន៍ជាថ្មីមកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយជួបជាមួយនៅអ្នកគ្រូកឹមសុថារីគឺជាគ្រូបង្រៀនជីវវិទ្យានៃវិទ្យាល័យព្រះស៊ីសវត្តក្នុងកម្មវិធីសាលារៀនចំនួនថ្មីនៅក្នុងវីដេអូឃ្លីបនៅក្នុងថ្ងៃនេះគឺនាងខ្ញុំនឹងលើកឡើងនៅខ្លឹមសារនៅក្នុងមេរៀនទី1 ADN ជាតម្រូវព័ត៌មានសេណេតិកតទៅទៀតដែលស្ថិតនៅក្នុងចំពុកទី5គឺព័ត៌មានសេណេតិកនិងការសម្ដែងនៃ Zenអញ្ចឹងក្រោយពីអ្នកទាំងអស់គ្នាបានទស្សនានៅវីដេអូឃ្លីបមួយនេះចប់នាងខ្ញុំសង្ឃឹមថាពួកយើងនឹងមានលទ្ធភាព2យ៉ាងទី1គឺករណីចំនួននុយក្លេអូទីតសេរីសរុបនិងទី2គឺយើងនឹងមានលទ្ធភាពក្នុងការករណីចំនួននុយក្លេអូទីតសេរីប្រភេទនីមួយៗចំពោះសារៈសំខាន់សម្រាប់អ្នកសិក្សាវិញគឺយើងនឹងបានស្វែងយល់ពីចំនួននុយក្លេអូទីតសេរីសរុបរបស់ម៉ូលេគុល ADN ក៏ដូចជាស្វែងយល់ពីចំនួននុយក្លេអូទីតសេរីប្រភេទនីមួយៗផងដែរចា៎អញ្ចឹងមុននឹងយើងចូលទៅដល់សំណួរដែរនាងខ្ញុំនឹងធ្វើការចាត់សួរពាក់ព័ន្ធជាមួយនឹងវីដេអូឃ្លីបមួយនេះនាងខ្ញុំសូមបង្ហាញនៅការស្វែងដំឡើងទ្វេនៃម៉ូលេគុល ADN តិចសិនចា៎ការពីវីដេអូឃ្លីបមុនគឺនាងខ្ញុំបានបង្ហាញពួកយើងដែរហើយនេះគ្រាន់តែជាអីដែលអ្នកគ្រូរំលឹកទេចា៎យើងដឹងហើយថានៅពេលដែលកោសិកាចង់ធ្វើចំណាយកោសិកាពី1ទៅ2ពី2ទៅ4ពី4ទៅ8អញ្ចឹងគឺវាត្រូវការធ្វើស្វ័យដំឡើងទ្វេ ADN ជាមុនសិនស្វ័យដំឡើងទ្វេគឺមានន័យថាធ្វើពី1ទៅជា2ពី2ទៅជា4ពី4ទៅជា8អញ្ចឹងទៅចាគឺគុណនឹង2ជានិចអញ្ចឹងនេះគឺជាកំណត់ថ្មីមួយរបស់ម៉ូលេគុល ADN អញ្ចឹងនៅពេលដែលវាធ្វើការស្វ័យដំឡើងទ្វេគឺចាំបាច់ម៉ូលេគុល ADN នឹងវាត្រូវតែរលាសិននៅពេលដែលវារលាហើយគឺវាមានផ្នែកស្វ័យដំឡើងទ្វេដែលកំណត់នៅការផ្ដាច់សម្ព័ន្ធអ៊ីដ្រូសែនចាប់តាមពីកន្លែងនឹងទៅក្រោមអន្តរាគមរបស់អង់ស៊ីម ADN ប៉ូលីមេរ៉ាសអញ្ចឹងសម្ព័ន្ធអ៊ីដ្រូសែនដែលភ្ជាប់រវាងនុយក្លូអូទីត2ច្រវាក់ម្ខាងទៅច្រវាក់ម្ខាងទៀតគឺត្រូវបានផ្ដាច់ចាដោយសារតែវាជាសម្ព័ន្ធអ៊ីដ្រូសែនខ្សោយអញ្ចឹងវាត្រូវបានផ្ដាច់ហើយដើម្បីឲ្យនុយក្លូអូទីតសេរីហ្នឹងគឺអាចមកបំពេញតាមច្រវាក់នីមួយៗរបស់ ADN មេដើម្បីបង្កើតបានទៅជា ADN កូនថ្មី2ចាដើម្បីបង្កើតបានទៅជា ADN កូន2ដែល ADN កូនទាំង2ហ្នឹងគឺដូចគ្នាបបិតហើយដូចទៅនឹងម៉ូលេគុល ADN មេអញ្ចឹងរូបភាពនេះគឺក្រោយពីម៉ូលេគុល ADN មេ1ស្វ័យដំឡើងទ្វេចំនួន1ដងគឺយើងទទួលបានម៉ូលេគុល ADN កូនចំនួន2ដែលម៉ូលេគុល ADN កូនទាំង2ហ្នឹងគឺដូចគ្នាបបិតហើយដោយទៅនឹងម៉ូលេគុល ADN មេចាអញ្ចឹងយើងឃើញនៅដដែលទាំងអស់តាមអូកាំពេញបាសគឺអាបំពេញជាមួយតេយើងមើលអាកន្លែងពណ៌ខៀវនេះអាពីដើមបំពេញជាមួយតេដដែលត្រូវអត់ចាគ្រាន់តែថានេះគឺជាចង្វាក់ថ្មីដែលបង្កើតឡើងហើយយើងទទួលបាន ADN កូន2ដូចគ្នាបបិតក្រោយពីវាស្វ័យតម្លាំងទ្វេចំនួន1ដងចាអញ្ចឹងតាមអូកាំពេញបាសគឺអាបំពេញមួយតេសេបំពេញជាមួយនឹងហ្សេអញ្ចឹងយើងឃើញអ្នកគ្រូដាក់ច្រវាក់ពណ៌បៃតងនេះនុយក្លូអូទីតពណ៌បៃតងហ្នឹងគឺមានពាក្យព្រីមព្រីមអាបំពេញជាមួយតេដដាលគ្រាន់តែកន្លែងនេះគេសម្គាល់ដោយព្រីមគឺតំណាងឲ្យនុយក្លូអូទីតសេរីចាអញ្ចឹងអាបំពេញជាមួយនឹងតេសេបំពេញជាមួយនឹងហ្សេហ្សេបំពេញជាមួយនឹងសេនុយក្លូអូទីតពណ៌បៃតងហ្នឹងគឺអ្នកគ្រូតំណាងឲ្យនុយក្លូអូទីតសេរីសរុបយើងតាំងដោយអឹមព្រីមចាអឹមធំព្រីមនុយក្លូអូទីតសេរីគឺយើងតាំងដោយអឹមធំព្រីមហើយនុយក្លូអូទីតសរុបគឺយើងតាំងដោយអឹមធំធម្មតាហើយក្រោយពីវាស្វ័យដំឡើងទ្វេមួយដងបែបនេះគឺយើងទាញបាននុយក្លូអូទីតសេរីសរុបរបស់មេនោះចាអឹមធំនោះគឺវាស្មើជាមួយនុយក្លូអូទីត
សេរីដែលមកបំពេញហ្នឹងគឺអឹមធំព្រីមចាអញ្ចឹងយើងបានរូបមន្តចំនួន1នៅពេលដែលយើងចង់រកនុយក្លូអូទីតសេរីសរុបយើងតាំងដោយអឹមព្រីមអឹមធំព្រីមយើងមើលឃើញអត់ចាអញ្ចឹងអ្នកគ្រូសូមអានឲ្យស្ដាប់នុយក្លូអូទីតសេរីសរុបគឺយើងតាំងដោយអឹមធំព្រីមយើងមើលទៅអឹមធំព្រីមគឺពណ៌បៃតងនេះណាចាអញ្ចឹងយើងធ្វើការវិចារនៅពេលដែលក្នុងការកណនីក្នុងលំហាត់គឺយើងធ្វើការវិចារបែបនេះយើងដឹងថា ADN មេ1ស្វ័យដំឡើងទ្វេយើងចុះបន្ទាត់មក1ដងបាន ADN កូនគឺ2ស្វ័យគុណ1ស្មើនឹង2ចា2ដងបាន ADN កូន2ស្វ័យគុណ2ស្មើនឹង4 3ដងបាន ADN កូន2ស្វ័យគុណ3ស្មើនឹង8ប៉ុន្តែយើងអត់ដឹងថាវាធ្វើស្វ័យដំឡើងទ្វេប្រមាណដងឯងប្រមាណដងក៏ប្រមាណទៅដឹងតែវាធ្វើចំនួនធ្វើស្វ័យដំឡើងទ្វេ n ដងគឺបាន ADN កូនគឺ2ស្វ័យគុណ n ចុះបើសិនជាវាធ្វើការស្វ័យដំឡើងទ្វេ100ដងមានន័យថាកន្លែងនេះគឺ2ស្វ័យគុណ100ចាដែលនៅក្នុងនោះមាន ADN មេ1និង ADN កូនកើតថ្មីចំនួន2ស្វ័យគុណ n ដក1អញ្ចឹងយើងបានរូបមន្តចុងក្រោយនៅពេលដែលយើងចង់ធ្វើការកណនានុយក្លូអូទីតសរុបសេរីនេះចា m ព្រីមនេះគឺស្មើនឹង m ធំកតា2ស្វ័យគុណ n ដក1ដែលខ្នាតគឺកិតជានុយក្លូអូទីតសេរីចាអញ្ចឹងយើងត្រឡប់មកកាន់រូបភាពដែលអ្នកគ្រូបង្ហាញនេះយើងមើលតាមម៉ូលេគុល ADN នេះស្វ័យដំឡើងទ្វេប៉ុន្មានដង1ដងចាម៉ូលេគុល ADN នេះគឺស្វ័យដំឡើងទ្វេ1ដងអញ្ចឹងយើងចង់បាននុយក្លូអូទីតសេរី m ព្រីមនេះអញ្ចឹងស្មើនឹង m ធំកតា2ស្វ័យគុណ n ដែល n កន្លែងហ្នឹងគឺយើងចំនួនដោយ1អញ្ចឹង2ស្វ័យគុណ1ដក1 2ស្វ័យគុណ1ស្មើនឹង2 2ដក1ស្មើនឹង1អញ្ចឹងមានន័យថានុយក្លូអូទីតសេរីនេះគឺស្មើនឹងនុយក្លូអូទីតសរុប m ព្រីមគឺស្មើនឹង m ចាអញ្ចឹងយើងសាកល្បងរាប់ទាំងអស់គ្នាជាមួយនឹងអ្នកគ្រូយើងមើលពណ៌ខៀវនេះគឺជានុយក្លូអូទីតសរុបដំបូងឡើយរបស់មេគឺយើងតាំងដោយ m ធំយើងរាប់មើលឃើញស្មើជាមួយនឹងអសរ័យពណ៌បៃតងនេះអត់ចាអញ្ចឹងយើងរាប់ a នេះ1ទៅអត់1 2 3 4 5 6 7 8ចា9 10 11 12 13 14 15 16ចាអញ្ចឹងនុយក្លូអូទីតមេនេះអឹមធំនេះយើងរាប់ឃើញ16ចុះដល់ពេលអឹមព្រីមយើងរាប់ឃើញមិនដែរនុយក្លូអូទីតសរីសឹងសាក់លបងរាប់1 2 3 4 5 6 7 8 9 10 11 12 13 14 15 16អញ្ចឹងមានន័យថាក្រោយពីម៉ូលេគុល ADN ធ្វើការស្វ័យដំឡើងទ្វេ1ដងវាទទួលបាននុយក្លូអូទីតសរីសរុបនេះគឺស្មើនឹងនុយក្លូអូទីតរបស់មេគឺ M prime ស្មើនឹង M ប៉ិតដូចដែលយើងគណនានៅក្នុងរូបមន្តនិងយើងរាប់នៅខាងក្រៅដែលជាកំណត់ឧទាហរណ៍ម៉ូលេគុល ADN នេះចាអញ្ចឹងយើងមានរូបមន្តប៉ុណ្ណឹងចូលមកដល់នុយក្លូអូទីតសេរីប្រភេទនីមួយនីមួយវិញមិញគឺនុយក្លូអូទីតសេរីសរុប M prime ចូលមកដល់ប្រភេទនីមួយនីមួយគឺ A prime ស្មើនឹង T prime ហើយ C prime ស្មើនឹង Z prime អញ្ចឹងយើងដឹងថា ADN មេ1ស្វ័យដំឡើងទ្វេយើងធ្វើការវិចារធម្មតាណាចា1ដងបាន ADN កូនគឺ2ស្វ័យគុណ1ស្មើនឹង2
ដល់ពេលវាស្មានម្លាំងទ្វេ2ដងគឺបាន ADN កូន2សគុណ2ស្មើនឹង4 3ដងបាន ADN កូនគឺ2សគុណ3ស្មើនឹង8រហូតដល់ N ដងគឺយើងបាន ADN កូនគឺ2សគុណ N ដែលក្នុងនោះមាន ADN មេ1និង ADN កូនកាត់ថ្មីគឺ2សគុណ N ដក1អញ្ចឹងយើងបាន m ព្រីមស្មើនឹង m កតា2សគុណ n ដក1ដូចគ្នាដែរខាងក្រោមនេះគឺគ្រាន់តែជានុយក្លូទីតសរីប្រភេទនីមួយនីមួយយើងជំនួសពី m មកដាក់ a មកចាអញ្ចឹងយើងបាន a ព្រីមស្មើនឹង t ព្រីមដោយសារ a ស្មើ t មែនអត់អញ្ចឹងស្មើនឹង a របស់មេកតា2សគុណ n ដក1ដូចគ្នាដែរ c ព្រីមស្មើនឹង z ព្រីមស្មើនឹង c កតា2សគុណ n ដក1ខណៈរបស់វាគឺគិតជានុយក្លូទីតសរីចាអញ្ចឹងគឺមានន័យថាបើសិនជាវាស្វែងដំណាងទ្វេមួយដង a ព្រីមស្មើនឹង a ហើយ c ព្រីមគឺស្មើនឹង c ណាឥឡូវយើងសាកល្បងរាប់ទាំងអស់គ្នាជាមួយនឹងអ្នកគ្រូម៉ូលេគុល ADN នេះនៅដដែលអញ្ចឹងយើងឃើញថា ADN មេយើងមាន a ប្រមាណឥឡូវរាប់ពណ៌ខៀវ1 2 3 4ចា5យើងមាន a 5នេះចាមាននុយក្លូទីត a របស់មេនេះស្មើនឹង5អញ្ចឹងយើងរាប់ a របស់ឯគេចាយើងរាប់ a សរីម្ដងមើលចាអញ្ចឹងយើងរាប់នុយក្លូទីតសរីតើស្មើនឹង5ដែរអត់អញ្ចឹងយើងរាប់1ចា a នេះស្មើ1 2 3 4 5ចាយើងឃើញពណ៌បៃតងនេះនុយក្លូទីតសរីប្រភេទ A ស្មើនឹង5អញ្ចឹងគឺមានន័យថានុយក្លូទីត A នេះចា A របស់មេនេះស្មើនឹង T របស់មេហើយស្មើនឹងនុយក្លូទីត A ព្រីមហើយក៏ស្មើនុយក្លូទីត T ព្រីមដែរនៅពេលដែលវាស្វែងម្ដងទ្វេមួយដងដូចគ្នាដែរឥឡូវយើងសាកល្បងរាប់នុយក្លូទីតរបស់មេប្រភេទ C សរុបតោះយើងរាប់ទាំងអស់គ្នាជាមួយអ្នកគ្រូ1 2ចាយើងរាប់ពណ៌ខៀវនេះ3ចាអញ្ចឹងយើងឃើញនុយក្លូទីតប្រភេទ C មាន3មែនអត់ចាអញ្ចឹងដល់ពេល C ព្រីយើងរាប់មើលឃើញ3ដែរអត់1 1 2 3ចាមាន3អញ្ចឹង3ស្មើ3ដូចគ្នាអញ្ចឹងនៅក្នុងរូបមន្តនេះដើម្បីគណនារកនុយក្លូទីតសរីប្រភេទនីមួយមួយគឺយើងធ្វើការពិចារបែបនេះហើយយើងជំនួសលេខតាមនឹងមកចាការដែលអ្នកគ្រូរាប់មិញហ្នឹងគឺដើម្បីបញ្ជាក់ទេថាវាពិតជាស្មើគ្នាមែនចា៎អរគុណអញ្ចឹងអ្នកគ្រូសូមទៅកាន់លំហាត់អនុវត្តតែម្ដងលេខ1បើ ADN 1មាននុយក្លូទីតសរុប3លាននុយក្លូទីតតើ ADN នេះមាននុយក្លូទីតសេរីប៉ុន្មានពេលវាស្វែងលំឡើងទ្វេ3ដងចា៎អញ្ចឹងក៏យើងមាន6លាននុយក្លូទីតសេរីខ្នាតវាគឺគិតជានុយក្លូទីតសេរីណាខយើងមាន9លាននុយក្លូទីតសរីកយើងមាន21លាននុយក្លូទីតសរីនិងខយើងមាន23សំទោស24លាននុយក្លូទីតសរីអញ្ចឹងថាតើនៅពេលដែលយើងមាន ADN មាននុយក្លូទីតសរុប3លានគឺអមណាអមធំណា3លានហើយវាស្វែងដំណាងទ្វេ3ដងមានន័យថា n តូចស្មើនឹង3ដងតើវាមាននុយក្លូទីតសរីសរុបមានន័យថាអមព្រីមនឹងប៉ុន្មានចា៎ឥឡូវយើងរើសទាំងអស់គ្នាណោះចម្លើយត្រូវគឺជាចម្លើយកគឺ21លាននុយក្លូទីតសេរីធ្វើម៉េចឃើញ21លាននុយក្លូទីតសេរីឥឡូវយើងទៅមើលការបកស្រាយយើងកត់បំរាប់ធម្មតាមក m ធំស្មើនឹង3លាននុយក្លូទីត
យើងដឹងថាចាកន្លែងនេះមានសេរីណាចាអំធំស្មើនឹង3លានលុយគីឡូទៀតអញ្ចឹងយើងធ្វើការវិចារមក ADN មេ1ស្មើនឹងឡើង2 1ដងបាន ADN កូនគឺ2ស្មើគុណ1ស្មើនឹង2 2ដងបាន ADN កូនគឺ2ស្មើគុណ2ស្មើនឹង4 3ដងបាន ADN កូន2ស្មើគុណ3ស្មើ8យើងត្រេះអញ្ចឹងមករហូតដល់ N ដងបាន ADN កូនគឺ2ស្មើគុណ N ដែលក្នុងនោះមាន ADN មេ1និង ADN កូនកាត់ថ្មីគឺ2ស្មើគុណ N ដល់1គេបាន M prime នេះគឺស្មើនឹង M កតា2ស្មើគុណ N ដល់1ខ្នាតវាគិតជានុយក្លេអូទីតសេរីអញ្ចឹងយើងបាន M prime ស្មើនឹង M 3លាននេះកតា2ស្មើគុណ N តូចនេះគឺ3ដល់12ស្មើគុណ3គឺ2គុណនឹង2គុណនឹង2ស្មើនឹង8 8ដល់1គឺស្មើនឹង7អញ្ចឹង7គុណជាមួយនឹង3លានយើងស្មើនឹង21លាននុយគីឡូទៀតសេរីអញ្ចឹងនេះគឺជាចម្លើយនុយគីឡូទៀតសេរីសរុបគឺស្មើនឹង21លាននុយគីឡូទៀតសេរីចាអញ្ចឹងយើងបន្តទៅលំហាត់អនុវត្តលេខ2បាសែន1មានអាស្មើនឹង90000នុយគីឡូទៀតនិងសេស្មើនឹង70000នុយគីឡូទៀតតាហ្សែននេះមាននុយគីឡូទៀតសេរីប្រភេទ A ប៉ុន្មានពេលវាស្វែងដំណាំងទ្វេគឺ5ដងចាអញ្ចឹងក្នុងករណីនេះគឺគេសួររកតែនុយគីឡូទៀតសេរីប្រភេទ A ទេចាអញ្ចឹងអ្នកគ្រូមានជម្រើសចំនួន4ដូចគ្នាដែរគឺកមាន2លាន790000នុយគីឡូទៀតសេរីខយើងមាន2លាន880000នុយគីឡូទៀតសេរីកយើងមាន5លាន670000នុយគីឡូទៀតសេរីនិងខគឺយើងមាន5លាន760000នុយគីឡូទៀតសេរីតើនុយគីឡូទៀតសេរីប្រភេទ A ក្រោយពីពេលដែលវាស្វែងដំណាំងទ្វេ5ដងហ្នឹងតើវាមាននុយគីឡូទៀតសេរីហ្នឹងប្រមាណដែរចាអញ្ចឹងអ្នកគ្រូមានជម្រើសឲ្យចំនួន4ហ្នឹងអញ្ចឹងនៅក្នុង4ហ្នឹងលេខរៀងប្របាតិចណាតែយើងធ្វើការកណីមើលថាតើយើងរកឃើញនុយគីឡូទៀតសេរីប្រភេទ A ក្រោយពីវាស្មើនឹង2.5ដងហ្នឹងស្មើនឹងប្រមាណចាអញ្ចឹងជម្រើសរបស់យើងជម្រើសដែលត្រឹមត្រូវគឺជាជម្រើសកគឺមាន2លាន790000នុយគីឡូទៀតសេរីមិនដែរតើពួកយើងមានបានឬត្រូវដោយអ្វីដែលអ្នកគ្រូបង្ហាញអត់ទេចាអញ្ចឹងយើងទៅមើលការបកស្រាយទាំងអស់គ្នាករណីនុយគីឡូទៀតសេរីប្រភេទ A ពេលស្វ័យដំឡើងទ្វេ5ដងអញ្ចឹងបំរាប់របស់យើងគឺមាន A ស្មើនឹង90000នុយគីឡូទៀតហើយ C គឺយើងមាន70000នុយគីឡូទៀតយើងធ្វើការវិចារធម្មតាបែបហ្នឹងមកចាអញ្ចឹងយើងដឹងថា ADN មេ1ស្វ័យដំឡើងទ្វេចូលបន្ទាត់មក1ដងបាន ADN កូនគឺ2ស្វ័យគុណ1ស្មើនឹង2នៅពេលដែលវាស្មើនឹងឡើងទ្វេ2ដងគឺបាន ADN កូន2ស្មើគុណ2ស្មើនឹង4 3ដងបាន ADN កូនគឺ2ស្មើគុណ3ស្មើនឹង8រហូតដល់ N ដងគឺបាន ADN កូន2ស្មើគុណ N ដែលក្នុងនោះគឺយើងមាន ADN មេ1និង ADN កូនកាត់ថ្មីគឺ2ស្មើគុណ N ដល់1អញ្ចឹងយើងបាន M' ស្មើនឹង M កតា2ស្មើគុណ N ដល់1តែនៅក្នុងបំរាប់របស់យើងតើវាស្មើនឹងឡើងទ្វេម្ដងគឺ5ដងហើយគេសួររកអីគេអាព្រីមមែនណាចាអញ្ចឹងយើងបានអាព្រីមស្មើនឹងតេព្រីមស្មើនឹង A កតា2ស្មើគុណ N ដល់1ខ្នាតវាគឺកិតជានុយក្លេអូទីតសេរីអញ្ចឹងយើងបានអាព្រីមស្មើនឹងតេព្រីមនេះមកស្មើនឹង90000ចាអញ្ចឹងយើងយកតែនុយក្លេអូទីតប្រភេទ A យកមកប្រើទេ90000ហើយវាស្មើនឹងឡើងទ្វេម្ដងគឺ5ដងចាអញ្ចឹងយើងបាន2ស្មើគុណ5ដក1ដែល2ស្មើគុណ5គឺមានន័យថា2គុណនឹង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 2ចា2ស្មើគុណ5ស្មើនឹង32មែនអត់32ដក1នៅសល់31អញ្ចឹង31គុណជាមួយនឹង90000យើងបាន A' គឺស្មើនឹងហ្មងទៅ
ចាគឺ2,790,000នុយគីឡូទៀតសេរីនេះគឺជាចម្លើយតើធ្វើឲ្យជំរើសកគឺជាជំរើសដែលយើងរើសនៅពេលដែលយើងមាននុយគីឡូទៀតប្រភេទ A ស្មើនឹង90,000ហើយវាធ្វើការស្វែងលំដងទ្វេចំនួន5ដងនុយគីឡូទៀតសេរីប្រភេទ A ហ្នឹងគឺស្មើនឹង2,790,000នុយគីឡូទៀតចាមិនដែរតើអត់អរគុណអ្នកគូសុំទៅសំណួរលំហាត់អនុវត្តទី3បន្តទៀតបើ Zen 1មាននុយគីឡូទៀតច្រវាក់មួយខាងចានេះគឺគេប្រាប់ច្រវាក់មួយខាងណាយើងមានសេអងស្មើនឹង5,000នុយគីឡូទៀតនិង Zeong គឺស្មើនឹង4,000នុយគីឡូទៀតគណនានុយគីឡូទៀតសេរីប្រភេទ C ពេលវាស្វែងលំឡើងទ្វេ3ដងចាអញ្ចឹងគឺយើងមានជម្រើសឲ្យចំនួន4ដែរគឺកយើងមាន60,000នុយគីឡូទៀតសេរីខយើងមាន63,000នុយគីឡូទៀតសេរីកយើងមាន72,000នុយគីឡូទៀតសេរីនិងខយើងមាន81,000នុយគីឡូទៀតសេរីចាអញ្ចឹងនេះគឺគេប្រាប់នុយគីឡូទៀតប្រភេទ C និងប្រភេទ Z នៅចង្វាក់ទី1ហើយគេសួររកនុយគីឡូទៀតសេរីសរុបពេលវាស្វែងដំណាងទ្វេ3ដងក្រោយ ADN ស្វែងដំណាងទ្វេណាចាអញ្ចឹងតើជំរើសមួយណាជាជំរើសរបស់ពួកយើងដែលជាជំរើសត្រឹមត្រូវអញ្ចឹងគឺជំរើសខគឺមាន63,000នុយគីឡូទៀតសេរីសេរកឃើញប៉ុណ្ណឹងធ្វើម៉េចឃើញប៉ុណ្ណឹងណោះឥឡូវយើងទៅមើលទាំងអស់គ្នាចំពោះការបកស្រាយនៃចម្លើយយើងគាត់បំរាប់ធម្មតាមកគឺសេអងស្មើនឹង5,000នុយគីឡូទៀតនិងសេអងគឺស្មើនឹង4,000នុយគីឡូទៀតយើងធ្វើការវិចារធម្មតាឲ្យតែវាពាក់ព័ន្ធជាមួយនឹងនុយគីឡូទៀតសេរីប្រភេទនីមួយនីមួយចាយើងធ្វើការគណនាប៉ុណ្ណឹងមកធ្វើការវិចារហើយបន្ទាប់មកគឺយើងចំនួនលេខចាអញ្ចឹងក្រោយពីយើងធ្វើការវិចារយើងចំនួនលេខមកយើងបានសេព្រីមគឺជាអីដែលគេសួររកមែនអត់ចាគឺជានុយគីឡូទៀតសេរីដែលគេសួររកក្រោយពីពេលដែលវាស្វែងដំណាងទ្វេចំនួន3ដងអញ្ចឹងយើងបានសេព្រីមស្មើនឹងសេព្រីមស្មើនឹងសេចាគឺ9,000នេះគឺកតា2សុគន្ធ3ដក1ចាអញ្ចឹងយើងសួរថា9,000នឹងបានមកពីណាគឺបានមកពីសេនេះស្មើនឹងសេអងបូកជាមួយនឹងសេដឺប៉ុន្តែសេដឺតាមគោលការណ៍បំពេញបាសសេដឺវាបំពេញជាមួយនឹងសេអងតើបកន្លែងហ្នឹងយើងបានសេស្មើនឹងសេអងបូកជាមួយនឹងសេអងអញ្ចឹងយើងស្មើ5,000បូកជាមួយ4,000ស្មើនឹង9,000ចម្លើយចុងក្រោយរបស់យើងគឺសេដែលយើងរកឃើញនេះគឺស្មើនឹង63,000នុយគីឡូទៀតសេរីនេះគឺជាចម្លើយចាមិនដែរតើអត់គឺយើងជួនកាលគេអត់ប្រាប់នុយគីឡូទៀតប្រភេទសេមកត្មងឯងប៉ុន្តែគេប្រាប់សេនៅច្បាប់ទី1និងសេនៅច្បាប់ទី1យើងត្រូវតែទៅរកវាឲ្យឃើញសិនចានៅកន្លែងតែនេះណាអូខេអ្នកគ្រូជឿថាពួកយើងទាំងអស់គ្នាក៏បានរើសត្រូវដោយអ្វីដែរអ្នកគ្រូបានដាក់នេះដែរណោះចាចឹងវីដេអូឃ្លីបរបស់អ្នកគ្រូក៏ដូចជាលំហាត់អនុវត្តក៏បានមកដល់ទីបញ្ចប់ដែរអ្នកគ្រូក៏បានលើកឡើងនៅខ្លឹមសារសង្ខេបពាក់ព័ន្ធជាមួយនឹងវីដេអូឃ្លីបមួយនេះគឺយើងរកនុយគីឡូទៀតសេរីសរុបគឺយើងតាំងដោយ M' ដែលយើងធ្វើការវិចារទាំងអស់នេះមកណាយើងដឹងថា ADN មេ1ស្វែងឡើងទ្វេយើងចុះបន្ទាត់មកមួយដងបាន ADN កូនគឺ2សុគន្ធ1ស្មើនឹង2 2ដងបាន ADN កូន2សុគន្ធ2ស្មើនឹង4 3ដងគឺបាន ADN កូន2សុគន្ធ3ស្មើនឹង8ត្រៃត្រៃមករហូតដល់អិនដងគឺបានអាដអិនកូនគឺ2សេគុនអិនបើសិនជាវាស្វែងឡើងទ្វេ5ដងដាក់5អញ្ចឹងមកចាដែលក្នុងនោះមានអាដអិនមេ1និងអាដអិនកូនកាត់ថ្មីគឺ2សេគុនអិន11អញ្ចឹងយើងបានរូបមន្តចុងក្រោយអ្នកគ្រូដាក់នៅក្នុងប្រអប់នេះគឺអំព្រីម
ស្មើនឹង M ធំកតា2សគុណ N ដក1ដែលខ្នាតគឺគិតជានុយក្លេអូទីតសេរីដូចគ្នាដែរចំពោះនុយក្លេអូទីតសេរីប្រភេទនេះមួយមួយនៅក្នុងលំហសុំប្រយ័ត្នបន្តិចណាជុងកាគេសួររកនុយក្លេអូទីតសេរីសរុបជុងកាគេសួររកនុយក្លេអូទីតសេរីប្រភេទនេះមួយមួយសូមប្រយ័ត្នប្រយែងចា៎អញ្ចឹងចំពោះនៅក្លោទិសរៃប្រភេទនីមួយនីមួយក៏យើងធ្វើការវិចារដូចគ្នាដែរគ្រាន់តែកន្លែងនេះយើងបន្តតិចមកគឺ A ព្រីមស្មើនឹង T ព្រីមស្មើនឹង A កតា2សគុណ N ដក1ដូចគ្នាដែរ C ព្រីមស្មើនឹង Z ព្រីមស្មើនឹង C កតា2សគុណ N ដក1ខ្នាតវាទាំងពីរគឺគិតជានុយក្លេអូទីតសេរីចា៎អញ្ចឹងអ្នកគ្រូមានប៉ុណ្ណឹងហើយវីដេអូឃ្លីបរបស់អ្នកគ្រូក៏បានមកដល់ទីបញ្ចប់ដែរសូមគោរពអរគុណច្រើនលោកគ្រូអ្នកគ្រូក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់ដែលបានយកចិត្តទុកដាក់ស្ដាប់និងទស្សនានៅវីដេអូឃ្លីបមួយនេះតាំងពីដើមរហូតដល់ចប់សូមអរគុណនិងសូមគោរពលា